សួស្តីអ្នកទាំងអស់គ្នាក្នុងវីដេអូថ្ងៃនេះដែរ SP Team ក៏បានមកដល់ Showroom ផ្ទាល់របស់ W Auto Premium ឥឡូវយើងក្រឡេកមកមើលរថយន្តដែលមាននៅក្នុង Showroom ទាំងអស់គ្នាយាននេះមានឈ្មោះថា Lamborghini Aventador Roadster LP714 បំពាក់ដោយពណ៌សម៉ូដែលមួយនេះត្រូវបានចាប់ផ្ដើមផលិតនៅក្នុងឆ្នាំ2013រហូតមកដល់ឆ្នាំ2016វត្តមានរបស់រថយន្តនេះនៅក្នុងប្រទេសកម្ពុជាមានចំនួនតិចតួចបំផុតវាបានបំពាក់ដោយម៉ាស៊ីន 6.5 លីត្រ Naturally Aspirated V12 ដែលអាចផលិតកម្លាំងបាន 700 horsepower ចំណែកឯការបង្កើនល្បឿនចាប់ពី0ទៅ97គីឡូម៉ែត្រក្នុង1ម៉ោងត្រឹមតែ 2.9 វិនាទីនឹងទទួលបាន Top Speed ដល់ទៅ349គីឡូម៉ែត្រក្នុង1ម៉ោងយឺតជាង La Ferrari ត្រឹមតែ3គីឡូម៉ែត្រក្នុង1ម៉ោងតែប៉ុណ្ណោះចំពោះឯផ្នែកខាងក្នុងរបស់រថយន្ត Lamborghini វិញម្ដងគឺវាមានភាពប្រហាក់ប្រហែលដូចទៅក្នុងយន្តហោះអញ្ចឹងដែលគេហៅវាថា Aerospace Design តែយើងឃើញថានៅលើកៅអីរបស់រថយន្តមួយនេះគឺជាប្រភេទកៅអីស្បែកដែលមានពណ៌ក្រហមនិងពណ៌ខ្មៅជាមួយនឹង Red Stitching រថយន្តនេះជា Model Roadster គឺវាអាចដោះដំបូលបានដោយដំបូលរបស់វាត្រូវបានផលិតឡើងដោយ Carbon Fiber ដែលគេហៅវាថា True Carbon Fiber Roof Panel ដែលមួយចំហៀងទម្ងន់ដល់1គីឡូក្រាមហើយនៅពេលដែលយើងដោះដំបូលវារួចហើយគឺយើងអាចយកវាទៅទុកនៅផ្នែកខាងមុខរបស់រថយន្តបានដើម្បីការបើកបរកាន់តែមានភាពងាយស្រួលរថយន្តនេះបានបំពាក់ដោយប្រអប់លេខ 7 Speed ISO Single Clutch ផលិតឡើងដោយក្រុមហ៊ុន Graziano របស់ប្រទេសអ៊ីតាលីសម្រាប់ Model Roadster មួយនេះវាមានទម្ងន់1625គីឡូក្រាមធ្ងន់ជាង Model Coupe ត្រឹមតែ50គីឡូក្រាមតែប៉ុណ្ណោះនិងអាចផ្ទុកចំណុះសាំងបានចំនួន90លីត្រផងដែរសម្រាប់ប្រភេទសម្បកខំក្រុមហ៊ុន Lamborghini ត្រូវបានជ្រើសរើសម៉ាក Ferrari យកមកប្រើប្រាស់នៅលើតួរថយន្តដែលនៅផ្នែកខាងមុខមានទំហំ19អ៊ីងនិងផ្នែកខាងក្រោយមានទំហំ20អ៊ីងចំពោះបូមរបស់រថយន្តបានប្រើប្រាស់ជាប្រព័ន្ធ Push Rod និងប្រព័ន្ធប្រាំងរបស់រថយន្តមួយនេះជាប្រភេទ Dual Hydraulic Circuit និងប្រាំងផ្នែកខាងមុខនិងខាងក្រោយបានផលិតឡើងពី Carbon Ceramicជាចុងក្រោយវីដេអូរបស់ពួកយើងក៏ជាមកដល់ទីបញ្ចប់ពួកយើងសូមអរគុណអ្នកទាំងអស់គ្នាដែលបានទស្សនាវីដេអូមួយនេះពួកយើងនឹងជួបគ្នាម្ដងទៀតនៅវីដេអូក្រោយ